នោះដេតលីចាប់ផ្ដើមក៏ក្រាក់ឡើងវិញបន្ទាប់ពីប្រជាពលរដ្ឋបានឡើងមកភ្នំពេញតវ៉ាទាមទារនិងដាក់ញត្តិស្វែងរកកិច្ចអន្តរាគមន៍នៅតាមក្រសួងស្ថាប័នកាលពីថ្ងៃពុធប្រជាពលរដ្ឋមានទំនាស់ដេតលីជាង 1,000 នាក់មកពីខេត្តចំនួន2គឺខេត្តកំពង់ស្ពឺនិងខេត្តកោះកុងពួកគេបាននាំគ្នាទៅដាក់ញត្តិនៅខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីសុំកិច្ចអន្តរាគមន៍ស្វែងរកដំណោះស្រាយជូនពួកគេខណៈទំនាស់ដេតលីនេះពួកគេអះអាងថាបានអស់បន្លាយជាយូរឆ្នាំមកហើយករណីទំនាស់ដេតលីនេះគេក៏គាត់ឃើញថាប្រជាពលរដ្ឋមានចំនួនដីធ្លីជាមួយលោកអុកញ៉ាហេងហ៊ុយមកពីស្រុកស្រែអំបិលស្រុកថ្មបាំងនិងស្រុកបទុមសាគរខេត្តកោះកុងត្រូវបានអាជ្ញាធររារាំងមិនឲ្យពួកគេធ្វើដំណើរមកភ្នំពេញតាមរយន្តឡើយក្រោយពីមានការរារាំងពីអាជ្ញាធរប្រជាពលរដ្ឋទាំងនេះពួកគេបានស្ម័គ្រចិត្តនាំគ្នាចុះពីរថយន្តធ្វើដំណើរដោយថ្មើរជើងវិញក្នុងគោលបំណងដើម្បីធ្វើយ៉ាងណាឲ្យពួកគេអាចយកញាត់មកដាក់នៅភ្នំពេញបានអ្នកស្រីដេតហួរតំណាងប្រជាពលរដ្ឋដែលមានទំនាស់ដីធ្លីជាមួយលោកអុកញ៉ាហេងហ៊ុយមកពីស្រុកស្រែអំបិលខេត្តកោះកុងបានអះអាងប្រាប់វិទ្យុបរាំង FE ថាពួកគេមានទំនាស់ដីធ្លីជាមួយអុកញ៉ាហេងហ៊ុយតាំងពីឆ្នាំ2007មកម្លេះប៉ុន្តែគ្មានដំណោះស្រាយតរតែសោះបើទោះបីជាពួកគេបានតវ៉ាទាមទារនិងដាក់ញត្តិជាច្រើនលើកច្រើនសារនៅសាលាខេត្តកោះកុងជាហេតុនាំឲ្យពួកគេឡើងមកដាក់ញត្តិនៅភ្នំពេញដើម្បីស្វែងរកកិច្ចអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបតាមអ្នកស្រីដេតហួរគិតមកទល់ពេលនេះមានប្រជាពលរដ្ឋចំនួន9នាក់ហើយដែលរងបណ្ដឹងនៅតុលាការដោយសារតែទំនាស់ដីធ្លីជាមួយលោកអុកញ៉ាហេងហ៊ុយក្នុងចំណោម9នាក់នេះអ្នកស្រីដេតហួរអះអាងថាខ្លួនរងបណ្ដឹងខ្លាំងជាងគេគណៈបណ្ដឹងនេះឡើងដល់តុលាការកំពូលឯណោះប៉ុន្តែក្រោយពីឡើងមកដាក់ញត្តិនៅភ្នំពេញអ្នកស្រីដេតហួរបានបញ្ជាក់ថាក្រសួងដែនដីបានសន្យាជាមួយប្រជាពលរដ្ឋឲ្យមកជួបក្រសួងនៅថ្ងៃទី7ខែមេសាខាងមុខដើម្បីទទួលការឆ្លើយតបផងដែរសូមបញ្ជាក់ថាករណីទំនាស់ដីធ្លីនេះគេសង្កេតឃើញថាមិនមែនជាករណីថ្មីឡើយករណីនេះបានកើតមានចាប់តាំងពីដីឡើងថ្លៃនិងចាប់តាំងពីរាជរដ្ឋាភិបាលបានផ្ដល់ដីសម្បទានសេដ្ឋកិច្ចជូនដល់ក្រុមហ៊ុនឯកជនដើម្បីធ្វើការអភិវឌ្ឍមុំលេះករណីទំនាស់ដីធ្លីនេះបានផ្ទុះឡើងស្ទើរតែគ្រប់ខេត្តក្រុងនាំឲ្យមានការតវ៉ាជាបន្តបន្ទាប់បើទោះបីជារដ្ឋាភិបាលមានយន្តការដោះស្រាយទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិក៏ដោយនៅតែមិនទាន់បញ្ចប់បញ្ហានេះ RFI.